ព្រឹត្តិការណ៍ព័ត៌មានជាបន្តនៅពេលនេះគឺតាក់ទងទៅនឹងកញ្ញាឯកផែនដីកម្ពុជាឆ្នាំ2017កញ្ញាអែមកុនថងបានបដិញ្ញាចិត្តថានឹងនាំយកភាពល្បីល្បាញនិងកិត្តិយសជូនប្រជាជនកម្ពុជានៅក្នុងកម្មវិធីប្រកួតកញ្ញាឯកផែនដីឆ្នាំ2017នៅក្នុងទីក្រុងម៉ានីលប្រទេសហ្វីលីពីនកញ្ញាឯកផែនដីកម្ពុជាឆ្នាំ2017កញ្ញាអែមគុនថងបានបង្ហាញពីការតាំងចិត្តយ៉ាងមុតមមថាកញ្ញានឹងធ្វើឲ្យបណ្ដាប្រទេសជិតខាងក៏ដូចជាជុំវិញពិភពលោកបានស្គាល់ពីប្រពៃណីវប្បធម៌និងអរិយធម៌របស់ព្រះរាជាណាចក្រកម្ពុជាយើងព្រមទាំងបង្ហាញឲ្យអន្តរជាតិឃើញថាស្ត្រីខ្មែរមិនមែនមានតែសម្រស់មួយមុខគត់នោះទេតែថែមទាំងមានភាពរឹងមាំនៅក្នុងខ្លួនផងដែរការបដិញ្ញាចិត្តយ៉ាងខ្លាំងក្លារបស់កញ្ញាឯកផែនដីឆ្នាំ2017របស់កម្ពុជារុកនេះធ្វើឡើងស្របពេលដែលកញ្ញាធ្វើដំណើរចាកចេញពីប្រលានយន្តហោះអន្តរជាតិភ្នំពេញឆ្ពោះទៅកាន់ទីក្រុងម៉ានីលប្រទេសហ្វីលីពីនរយៈពេលជិត1ខែចាប់ពីថ្ងៃទី8ខែតុលាដល់ថ្ងៃទី6ខែវិច្ឆិកាខាងមុខនេះដើម្បីចូលរួមប្រគួតប្រជែងក្នុងកម្មវិធីកញ្ញាឯកផែនដីឆ្នាំ2017នៅហ្វីលីពីនខណៈមានបណ្ដាប្រទេសជា100ចូលរួមហើយជាមួយគ្នានេះដែរក៏មានវត្តមានជួនដំណើរពីកញ្ញាឯកកម្ពុជាឆ្នាំ2017ដែលទើបនឹងជាប់ជ័យលាភីនៅពេលថ្មីៗកន្លងទៅនេះផងដែរថ្ងៃនេះខ្ញុំទៅចូលរួមប្រឡងនៅប្រទេសហ្វីលីពីនហើយខ្ញុំទៅរយៈពេល71ខែចាប់ដើមចាប់ពីថ្ងៃទី9ហើយពេលថ្ងៃដែលខ្ញុំត្រឡប់មកវិញគឺថ្ងៃទី6ហើយកម្មវិធីហ្នឹងគឺកម្មវិធីកញ្ញាឯកផែនដីឆ្នាំ2017សម្រាប់ខ្ញុំគឺខ្ញុំបាននាំយកតុងជាតិកម្ពុជាក៏ដូចជាប្រាសាទរបស់ប្រទេសកម្ពុជាដែលតំណាងឲ្យប្រទេសកម្ពុជារបស់យើងហើយអ្វីដែលសំខាន់គឺខ្ញុំលើកយកល្បុក្កតោរបស់ខ្មែរយើងដើម្បីឲ្យពិភពលោកដឹងថាស្ត្រីខ្មែរមិនមែនមានតែសម្រស់ស្អាតស្អាតហើយក៏មានភាពរឹងមាំនៅក្នុងខ្លួនផងដែរគេផ្ដោតសំខាន់លើអ្នកមានចំណេះដឹងពាក់ព័ន្ធនឹងបរិស្ថានហើយនឹងភពផែនដីសម្រាប់ការវ៉ូតគឺអាចចុច like នៅ page Miss Earth ហើយជួយ like ជួយ like ហើយនឹង share រាល់ដែលរូបរបស់ខ្ញុំបងគឺជាការ like ជ័យទៅការ like ហ្នឹងគឺបន្ទុករបស់ខ្ញុំពាក់កដាលហើយសម្រាប់ពាក់តំណាងប្រទេសកម្ពុជាគឺខ្ញុំបានយកឈុតសម្លៀកបំពាក់របស់ស្ដេចគោញីដែលមានឈ្មោះថាសកុនធីចាសម្រាប់ឈុតហ្នឹងគឺវាប្លែកហើយសម្រាប់ឈុតហ្នឹងគឺធ្វើឡើងដោយបាល់កញ្ចៅហើយនឹងសម្បកដបដែលយើងបោះបង់ចោលយើងអាចកែច្នៃវាមកធ្វើជាសម្លៀកបំពាក់ស្លៀកឡើងវិញបានបងសម្រាប់ខ្ញុំសង្ឃឹមថានឹងមានប្រទេសជិតខាងដែលគេមិនដែលស្គាល់អំពីប្រទេសកម្ពុជាគេនឹងស្គាល់ហើយគេនឹងដឹងថាប្រទេសកម្ពុជាគឺជាប្រទេសមួយដែលអច្ឆរិយៈជាងគេដែលមានប្រសាទកោវត្តដែលប្រទេសនេះមានចា៎ជាចុងក្រោយនាងខ្ញុំសូមអរគុណដល់បងបងក៏ដូចជាមិត្តភក្តិដែលតែងតែគាំទ្រដល់រូបនាងខ្ញុំហើយពួកគាត់ទាំងអស់គ្នាគឺជាកម្លាំងចិត្តដ៏ធំបំផុតសម្រាប់រូបនាងខ្ញុំអរគុណ